តោះថ្ងៃនេះមកធ្វើពោតលីងពងទាប្រៃញ៉ាំជុំគ្នានៅខាងក្រៅរាល់ដងណាតែងតែកំងអត់ដែរចោលអាពោតលីងពងទាប្រៃហ្នឹងថ្ងៃនេះមកសាកបញ្ចេញធ្វើដៃដំបូងស្ងាត់ពោតឲ្យឆ្អិនសិនកុំភ្លេចដាក់អំបិលឬក៏ម្សៅស៊ុបបន្តិចផងដើម្បីឲ្យពោតរបស់យើងមានជាតិពងទាប្រៃដែលយើងស្ងោរហើយហ្នឹងយើងឆ្កឹះយកតែក្រហមក្រហមបានហើយពេលស្ងោរពងទាប្រៃហ្នឹងមិនបាច់ស្ងោរឲ្យឆ្អិនពេកក៏បានដែរយកមកល្មមបានហើយព្រោះយើងគង់តែយកមកឆាដដែលទេក៏ពងទាប្រៃហ្នឹងហើយយើងទៅមើលពោតរបស់យើងវិញថាឆ្អិននៅចង់ដឹងឆ្អិនអត់ឆ្អិនភ្លក់តែមួយទៅដឹងហើយសងពោតដែលឆ្អិនហ្នឹងចេញមកហើយយើងយកមកប្រឡាក់ជាមួយនឹងម្សៅឆាប្រឡាក់ជាមួយនឹងម្សៅឆាយើងដាក់មកល្មមទៅយើងលៃធ្វើម៉េចឲ្យម្សៅឆារបស់យើងហ្នឹងសព្វជាមួយនឹងបាច់ទុកពោតឲ្យត្រជាក់ពេកទេយកមកដាក់ប្រឡាក់ជាមួយនឹងម្សៅឆាទាំងក្តៅហ្នឹងមកដើម្បីឲ្យវាខាំជាប់គ្នាប្រឡាក់ជាមួយម្សៅឆាហើយយើងដាក់ជាមួយនឹងម្សៅម្សៅបំពងថ្ងៃនេះប្រើរបស់ខ្មែរម្ដងជប់ប្រើរបស់តេលេខ2ហើយនេះម្សៅបំពងស្រួយយើងលៃដាក់មកល្មមទៅធ្វើម៉េចឲ្យម្សៅរបស់យើងនឹងសព្វជាមួយនឹងពោតយើងក្លុកវាឲ្យសព្វឲ្យសាច់ពោតរបស់យើងវាទៅសោះដាក់ចេញពីគ្នាគ្រប់គ្រាប់ពេលបំពងនឹងដាក់ភ្លើងមកល្មមបានហើយកុំខ្លាំងពេកក៏កុំតិចពេកដែរកុំឲ្យពោតវាបៀមខ្លាញ់អញ្ចឹងចាំខ្លាញ់របស់យើងក្តៅចាំយើងដាក់ពោតរបស់យើងចូលពោតនេះខ្ញុំបំពងពីរដងដើម្បីឲ្យវាស្រួយយើងបំពងវាឲ្យរៀងឆ្អន់ល្មមម្សាសិនទៅតោះមកយើងស្រង់វាចេញសិនពេលស្រង់ចេញហ្នឹងក៏អត់មានយូរដែរស្រង់តាពោតឲ្យអស់ពីខ្ទះមកបន្ទាប់មកយើងទុកឲ្យខ្លាញ់យើងក្តៅបន្តិចទៅចាំយើងដាក់អំពងម្ដងទៀតនេះខ្ញុំដាក់អំពងម្ដងទៀតហើយពេលអំពងម្ដងទៀតហ្នឹងយើងមើលតែគ្រាប់ពោតរបស់យើងរៀងតែឡើងលើអីល្មមហើយវារៀងក្លោតក្រហមហើយលើកចេញមកដាក់ប័រស្លឹកខ្ទឹមយើងលីងឲ្យឈ្ងុយចាំយើងដាក់ពងទាប្រៃចូលកូរមើលទៅសល់បន្តិចហើយដាក់ខ្ញុំដាក់ស្ករសហើយនិងម្សៅស៊ុបបន្តិចដើម្បីឲ្យវាមានជាតិឡមឡមណាកូរវាឲ្យសព្វហើយចុងក្រោយអត់មានអីពិបាកទេចាក់យើងលៃមើលតែយើងកូរសព្វល្មមទៅប៉ុណ្ណឹងជាការស្រេចតែកន្លែងហ្នឹងយើងកុំបើកភ្លើងខ្លាំងពេកណាដល់បើកភ្លើងរឹមរឹមបានហើយបានពុតលីងពងទាប្រៃមួយចានហើយរសជាតិឆ្ងាញ់ឲ្យមេដៃខ្លួនឯងមួយទទួលយកបានបើសិនជាចូលចិត្តកុំភ្លេចជួយ follow និង like វីដេអូនេះផងអរគុណ។